សួស្តីបងប្អូនបងប្អូនមេតេជនហា Auto Collection ទាំងអស់គ្នាបាទឃើញថាអើយអត់បានផុសហោះវីដេអូក៏ដូចជាផុសរូបសោះបងប្អូនហើយបាទនិយាយមែនណាបើសិនជាបងប្អូនកំពុងតែមើលនៅក្នុងវីដេអូហ្នឹងគឺខ្ញុំឆ្លៀតមែនតែនបាទគឺអត់មានពេលវេលាធ្វើតែម្ដងឥឡូវហ្នឹងគឺជាប់សូរហូតតែម្ដងអតិថិជនគាត់កំងជាប់ហើយសុទ្ធតែឡានដែលគាត់កំង special special អញ្ចឹងណាអញ្ចឹងត្រូវការធ្វើម៉េចឲ្យឡានរបស់គាត់ហ្នឹងគឺស្អាតអញ្ចឹងត្រូវការពេលទី1គិត design ធ្វើម៉េចឲ្យគាត់ស្អាតមែនតែនហើយដោយសារតែហាង Auto Collection អត់មែនចេះតែលក់លក់ទេបាទហើយបងប្អូនវិញបើសិនជាកំពុងតែមើលវីដេអូហ្នឹងហើយកំពុងតែប្រើប្រាស់រថយន្ត Ford Ranger បាទកុំរំលងឲ្យសោះបាទបងប្អូនវិញគឺស្អាតខ្លាំងមែនតែនសម្រាប់កម្រាលជើងរបស់ហាង Auto Collection ជាមួយនឹងឈុត The Premium ហើយពណ៌ថ្មីគឺពណ៌ Cherry បាទបងប្អូនវិញដោយសារតែពីមុនមកគឺយើងមិនដែលធ្វើទេអាពណ៌ Cherry តែនៅពេលដែលធ្វើទៅគឺវាស្អាតខ្លាំងមែនតែនក្រោយពេលដែលដាក់ចូលទៅក្នុងរថយន្ត Ford Ranger Raptor ឆ្នាំ2025ថ្មីរើងអញ្ចឹងបាច់ប្រាប់25ក៏បងប្អូនអង្គពុំមិនដឹងតែថារថយន្តនេះគឺ25ដោយសារតែ25គឺមានតែពណ៌ហ្នឹងទេបើពណ៌24 23គឺអត់ដែលមានពណ៌ហ្នឹងទេលុះត្រាតែគេយកតែបិទ sticker ហើយបិទ sticker ក៏ពណ៌មិនដូចស៊ីមអញ្ចឹងដែរបាទហើយក៏សូមអធិស្ឋានផងបងប្អូនអង្គពុំដែលគាត់ chat មកក៏ដូចជាគាត់ទេមកពេលខ្លះអត់បានលើកពេលខ្លះ chat តបទៅយឺតចឹងណាបាទមិនថាតែ Telegram មិនថាតែ Facebook page ឬមកក៏ TikTok ទេបាទសូមអធិស្ឋានមែនតើដោយសារតែជាប់រវល់ហើយអាវីដេអូនេះគឺឆ្លៀតធ្វើផងបាទបើអត់ឆ្លៀតធ្វើគឺអត់មានបានវីដេអូបានរូបអីទេគឺអត់មានបានផុសតែម្ដងបាទបងប្អូនមីងអញ្ចឹងបើសិនជាថាការកម្រាលជើងដែលមានគុណភាពល្អពិតៗអញ្ជើញមកហាង Auto Collection មកមិនឲ្យខកបំណងទេអរគុណច្រើន bye bye.